សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily រដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលលោកសុយសែមកាលពីម្សិលមិញអះអាងថារដ្ឋាភិបាលនឹងមិនអត់ឱនជាដាច់ខាតចំពោះក្រុមហ៊ុនណាដែលអនុវត្តមិនបានត្រឹមត្រូវតាមច្បាប់សេចក្តីប្រកាសឬរំលោភអនុក្រឹត្យស្តីពីការរុករករ៉ែដែលនាំឲ្យមានការប៉ះពាល់បរិស្ថានធ្ងន់ធ្ងរការប្រមានរបស់លោកសុយសែមធ្វើឡើងក្នុងកិច្ចប្រជុំមួយជាមួយតំណាងក្រុមហ៊ុនឯកជនចំនួន25ដែលវិនិយោគលើវិស័យរុករករ៉ែនៅថ្ងៃពុធនេះរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលរូបនេះអះអាងថាកិច្ចការដែលពាក់ព័ន្ធនឹងបរិស្ថានដូចជាកាកសំណល់ដែលមានជាតិពុលត្រូវទុកដាក់ឲ្យបានត្រឹមត្រូវពីព្រោះវាជាការងារសំខាន់ដែលត្រូវប្រុងប្រយ័ត្នកុំឲ្យមានការអន្តរាយដល់ពលរដ្ឋការប្រមានរបស់លោកសុយសែមធ្វើឡើងបន្ទាប់ពីមានករណីពុលទឹកប្រៃទេនៅខេត្តក្រចេះកាលពីដើមខែឧសភាឆ្នាំ2018ដែលបណ្ដាលឲ្យអ្នកភូមិចំនួន18អ្នកស្លាប់និងធ្លាក់ខ្លួនឈឺជិត300អ្នកប៉ុន្តែក្រុមអ្នកឃ្លាំមើលបរិស្ថាននិយាយថារហូតមកទល់ពេលនេះសមត្ថកិច្ចនៅមិនទាន់បើកការស៊ើបអង្កេតដើម្បីស្វែងរកមុខអ្នកពាក់ព័ន្ធទាំងឡាយដែលធ្វើប្រហែសនាំឲ្យមានការពុលទឹកដោយសារសារធាតុគីមីមកទទួលខុសត្រូវតាមច្បាប់នៅឡើយទេ។